បាទសូមគោរពនិងជម្រាបសួរដល់ប្រិមិត្តបងប្អូនដែលបានតាមដាននៅបណ្ដាញសង្គម YouTube ទាំងក្នុងប្រទេសនិងក្រៅប្រទេសផងដែរបាទថ្ងៃនេះខ្ញុំសូមលើកយកព័ត៌មានកីឡាមួយដែលមានចំណងជើងថាក្លឹបក្រសួងការពារជាតិបានប្រកាសផ្ដាច់កុងត្រាកីឡាករកូរ៉េនិងកាត់ប្រាក់ខែកីឡាករជប៉ុនបាទកុំឲ្យខាត់ពេកយ៉ាងណានោះសូមទៅតាមដានសម្ដាប់នៅព័ត៌មានលម្អិតជាមួយនឹងយើងខ្ញុំបាទដូចតទៅបាទក្លឹបក្រសួងការពារជាតិបានពិន័យកីឡាកររបស់ខ្លួនចំនួន2រូបក្រោយប៉ះទង្គិចជាមួយកីឡាករក្រុមប្រកាន់រាជស្វាយរៀងនៅកីឡាឋានស្វាយរៀងកាលពីចុងសប្តាហ៍កន្លងទៅកីឡាករ2រូបនោះគឺកីឡាករកូរ៉េខាងត្បូងសុងឈីហ៊ុនបញ្ចប់កុងត្រានិងកីឡាករជប៉ុនយូដៃអូកាវ៉ាបានកាត់ប្រាក់ខែ2ខែនេះបើតាមការឲ្យដឹងពីលោកខោឆាយអ្នកចាត់ការក្លឹបក្រសួងការពារជាតិនៅក្នុងសន្និសីទកាសែតនាល្ងាចថ្ងៃទី5ខែមិថុនានេះគួររំលឹកផងដែរថានៅក្នុងការប្រកួតសប្តាហ៍ទី8នៃលីកកំពូលកម្ពុជារវាងក្រុមម្ចាស់ផ្ទះប្រកាន់រាជស្វាយរៀងនិងក្រសួងការពារជាតិកាលពីថ្ងៃអាទិត្យ3មិថុនាមានការប៉ះទង្គិចគ្នានៅចុងម៉ោងរហូតដល់មានការដេញវាយគ្នាតាំងពីក្នុងទីលានដល់ក្រៅទីលានដែលធ្វើឲ្យអាជ្ញាកណ្ដាលបានដល់កាត់ក្រហមដេញកីឡាករនៃក្រុមទាំងសងខាងសរុប5រូបលទ្ធផលនៃការប្រកួតនៅពេលនោះគឺក្រុមភ្ញៀវក្រសួងការពារជាតិឈ្នះក្រុមម្ចាស់ផ្ទះ2-1បាទសូមជួយចុច Subscribe ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតបាទសូមអរគុណសូមគោរពលា